ការចូលរួមនេះវាមាន2ញាតិញោមចូលរួមជាលក្ខណៈរួមចំណែកចូលបន់ណាណាតែច្រើនអីក៏ចូលរួមប៉ុន្តែចូលរួមទី2នោះគឺចូលរួមតែខ្លួនឯងញោមមកកំសាន្តមកសប្បាយហ្នឹងហើយមើលពេលថ្ងៃមានញាតិញោមមកច្រើនឯណាតិចដែរប៉ុន្តែដល់ពេលយប់នោះញោមដល់ពេលយប់នោះសំបើមកវត្តណាដូចវត្តណាហ្នឹងច្រើនហ្នឹងហើយអញ្ចឹងអាហ្នឹងគេហៅថាមកលេងប៉ុនបើមកលេងប៉ុនមកលេងប៉ុនហ្នឹងហើយនឹងមកធ្វើប៉ុនខុសគ្នាញាតិញោមមកធ្វើប៉ុនហ្នឹងញាតិញោមមកចូលថវិកាចូលរួមជាប់និស័យមានឱកាសមានពេលវេលាចូលមកក្នុងសាលាឆាន់មកធ្វើកិច្ចនមស្ការសមាទានសិលចម្រើនពុទ្ធមន្តអរតនីព្រះធម្មកថាសំដែងធម៌ទេសនាជាប់សពគ្រប់អាហ្នឹងគេហៅថាមកធ្វើបុណ្យដល់ទៅមកលេងបុណ្យផ្សេងញាតិញោមមកលេងបុណ្យគឺលេងមែនមែនតែម្ដងបងលេងកបពិតប៉ោងលោតពោងជិះខ្សែហោះលោតជិះកត្រកហោះអីរំធុងបាសមើលលខោនអីអាហ្នឹងគេហៅថាមកលេងបុណ្យអញ្ចឹងបើយើងមើលទិដ្ឋភាពពិធីបុណ្យបញ្ចុះខណ្ឌសីមានេះមាន2ក្រុមញាតិញោមអ្នកមកធ្វើបុណ្យក៏មានអ្នកមកលេងបុណ្យក៏មានអចុងក្រោយហ្នឹងអ្នកមកធ្វើបុណ្យផងមកលេងបុណ្យផងក៏មានអញ្ចឹងមាន3ក្រុមហ៎បើមាន3ក្រុមហ៎អញ្ចឹងសូមឲ្យញាតិញោមបានដឹងថាហេតុអីបានសំណួរណាសួរថាហេតុអីបានមនុស្សមកបន់បញ្ចុះខណ្ឌសីមាហ្នឹងគឺថាសបើមហ៎បើសបើមហ៎សបើមែនតើហ្នឹងឥឡូវឆ្នាំនេះក្នុងខេត្តបន្ទាយមានជ័យរបស់យើងហ្នឹងគឺថាបន់បញ្ចុះខណ្ឌសីមាហ្នឹងមានរហូតដល់10វត្ត14អូ14ណាតើណា14វត្តអញ្ចឹង14វត្តណាញោម14វត្តហើយវត្តណាក៏មានមនុស្សដែរញោមវត្តណាក៏មានមនុស្សអូមើលឆ្នាំ2023នេះបើគិតពីការសប្បាយនឹងគឺថាញាតិញោមនេះមានលັດតិភាពមានលុយមានកាក់ធ្វើបន់នឹងសប្បាយមែនទែនបងប៉ុន្តែយ៉ាំនេះអត់នោះមិនដឹងបានអីធ្វើអង្គេហ្នឹងហើយប៉ុន្តែកុំតូចចិត្តតូចថ្លើមអីញោមតាមមានតាមបានតាមលັດតិភាពដែលខ្លួនអាចធ្វើទៅរួចបងអាត្មាដាក់សំណួរឲ្យញាតិញោមឆ្ងល់ថាហេតុអីបានមានការចូលរួមសម្បើមម្ល៉េះខុសពីបន់ដតីចម្លើយញាតិញោមត្រូវដឹងផងនៅក្នុងបុណ្យបញ្ចុះខណ្ឌសីមានេះគឺជាបុណ្យមួយតាក់ទងក្នុងព្រះវិន័យផងបុណ្យនេះតាក់ទងក្នុងព្រះវិន័យក្នុងសេចក្តីនោះលោកបានលើកឡើងថាវិនិយោសាសនាសអាយុបាលីញាតិញោមវិនិយោសាសនាសអាយុ
វិន័យគឺជាអាយុនៃព្រះពុទ្ធសាសនាបើព្រះវិន័យនៅមានទោះជាព្រះអភិធម្មបាត់បង់ទៅទោះជាប្រសូតបាត់បង់ទៅឈ្មោះថាព្រះពុទ្ធសាសនាកំពុងឋិតនៅណែញាតិញោមស្ដាប់ឲ្យបានណាញោមអើយដាក់បានណាញោមហ្នឹងហើយទោះជាព្រះសោតបាត់បង់ទៅព្រះអភិធម្មបាត់បង់ទៅវិន័យទៅតែបើព្រះវិន័យនៅមានឈ្មោះថាព្រះពុទ្ធសាសនាកំពុងឋិតនៅហ្នឹងហើយដល់ប៉ុណ្្នឹងហើយញាតិញោមតែបើវិន័យបាត់ទៅហើយទោះជាព្រះសោតនៅទោះជាព្រះអភិធម្មនៅក៏ឈ្មោះថាព្រះពុទ្ធសាសនាបាត់ទៅហើយដែរអីអស្ចារ្យណាស់ញាតិញោមវិន័យោសាសនាសអាយុព្រះវិន័យជាអាយុនៃព្រះពុទ្ធសាសនាវិន័យោសាសនាសមូលំវិន័យគឺជាឫសគល់នៃព្រះពុទ្ធសាសនានឹងចឹងហើយបានញាតិញោមពេលដែលមានពិធីកម្មបន់បញ្ចុះខណ្ឌនៃសីមាម្ដងនឹងគឺថាមកអបអសាទរក្នុងន័យអញ្ចឹងទេអាណាពីព្រោះបើនិយាយពីកម្មមិនតាក់ទងញាតិញោមផងហ្នឹងហើយប្រាប់ចាប់ពីភិក្ខុ5អង្គទៅមានសួរមានឆ្លើយដុំនិមិត្តសីមាមានការសោតញាតទុតិយកម្មវាចាហ្នឹងចងសីមាហើយក៏ស្រាច់បាច់សម្រេចទៅជាខណ្ឌៈសីមាកំណត់ទីតាំងព្រំបតលដើម្បីភិក្ខុសង្ឃធ្វើកម្មហ្នឹងគឺថាចប់សពគ្រប់ប៉ុណ្ណឹងទេញាតិញោមអត់មានញាតិញោមត្រូវអោឡារឹកក្រឹកក្រែងអីសបើមអីដូចដែលយើងឃើញហ្នឹងទេតែដែលមានញាតិញោមមកច្រើនបែបនេះគឺមានរឿង2 3ចំណុចញាតិញោមចំណុចទី1ដូចបានលើកឡើងអញ្ចឹងថាវិន័យោសាសនាសអាយុវិន័យជាអាយុនៃព្រះពុទ្ធសាសនាវិន័យោសាសនាសមូលំវិន័យគឺជាឫសគល់នៃព្រះពុទ្ធសាសនាបើទោះជាប្រសូតនៅព្រះអភិធម្មនៅតែបើវិន័យបាត់បង់ទៅឈ្មោះថាព្រះពុទ្ធសាសនាអត់អាចតាំងនៅបានទេឃើញទេតែបើវិន័យនៅព្រះសោតបាត់បង់ទៅព្រះអភិធម្មបាត់បង់ទៅក៏ឈ្មោះថាព្រះពុទ្ធសាសនាឋិតនៅដែរនឹងន័យទី1ដែលញាតិញោមខំមកហ្នឹងគឺមកអបអរសាទរគាំទ្រផ្នែកខាងវិន័យក្នុងព្រះពុទ្ធសាសនាចំណុចទី2ព្រះវិហារនេះកម្រកើតមានណាស់ញាតិញោមពីព្រោះអីពីព្រោះការរៀបចំកសាងនឹងត្រូវចំណាយធនធានច្រើនគណាត្រូវចំណាយកសាងព្រះវិហារនឹងគឺថាធនធាននឹងតាល់តែមានសំរុំបានអាចធ្វើបានឥឡូវនេះញាតិញោមគាត់មានលទ្ធភាពគួសមស្រុកទេសយើងនឹងគឺថាកើត
កើតមានហៅថាសត្តកិច្ចអីហ្នឹងសំរុំជាងពីសម័យដើមពីសម័យដើមហ្នឹងកសាងព្រះវិហារមួយមួយហ្នឹង10ឆ្នាំ20ឆ្នាំមិនទាន់រួចទេញោមហ្នឹងហើយហើយយាយតាខ្លះងាប់ឲ្យលប៉ុយបងតាខ្លះក៏ងាប់យាយខ្លះក៏ងាប់ស្លាប់បងតម្រំបានបញ្ចុះខណ្ឌនិសីមាហ្នឹងស្លាប់អស់បាត់ហើយញោមហ្នឹងហើយដល់ពេលអញ្ចឹងទៅម្នាក់ម្នាក់ហ្នឹងទន្ទឹងរង់ចាំពិធីបន់បញ្ចុះសីមាហ្នឹងអើយតែបានរៀបចំហ្នឹងគឺថាមិនចោលទេទាំងអ្នកជុំវិញវត្តទាំងអ្នកនៅតំបន់ផ្សេងផ្សេងនឹងឲ្យតែបានដឹងបានឮហើយក៏នាំគ្នាមកចូលរួមដោយសារព្រះវិហារនឹងមិនងាយនឹងកើតមាន